បាទសួស្តីបាទបងប្អូនអរគ្នាបាទជួបគ្នាសាជាថ្មីទៀតហើយបាទជាមួយខ្ញុំបាទស៊ីថាដដែលបាទកាលពីវីដេអូមុនគឺយើងបានរៀនអំពី unit 38បាទឥឡូវយើងចូលមកដល់ unit 39 lesson 2បាទអញ្ចឹងមកខាត់ពេលបាទយើងចូលទៅក្នុងវីដេអូទាំងអស់គ្នាបាទនេះគឺរូបភាពហើយនឹងអត្ថបទក្នុង lesson 2បាទអញ្ចឹងយើងមើលរូបភាពសិនបាទកន្លែងនេះគឺលោកPaulo បាទគាត់មកទិញម៉ាស៊ីនគិតលេខបាទនេះគឺអ្នកលក់បាទអញ្ចឹងដោយសពមួយដងយើងតែងតែឆែកមើលពាក្យពិបាកបាទឆែកមើលពាក្យពិបាកនៅក្នុងអត្ថបទរបស់យើងបាទមុននឹងអានហើយនឹងប្រែបាទអញ្ចឹងទេយើងចូលតែម្ដងទៅបាទពាក្យពិបាករបស់យើងគឺដូចជាអត់មានច្រើនទេបាទនេះគឺពាក្យmention បាទ mention យើងប្រែថានិយាយអំពីឬក៏និទេសឬការនិយាយអំពីសម្ដែងវិញ្ញាណសេចក្តីបាទ mention បាទ give នេះយើងប្រែថាកាដូឬក៏អំណោយណាបាទពាក្យought to បាទ ought to ប្រែថាត្រូវតែគួរតែណាបាទពាក្យ trouble បាទ trouble នេះយើងប្រែថាបញ្ហាបាទ trouble បាទពាក្យណាទៀតបាទពាក្យ fix បាទពាក្យ fix យើងប្រែថាជួសជុលបាទពាក្យ lock គឺការចាក់សោគឺចាក់សោនេះឯណា lock កូនសោបាទ lock បាទ suitcase នេះយើងប្រែថា vali ណាបងប្អូនបាទ vali suitcase បាទ stack ប្រែថាជាប់ឬក៏គាំងបាទពាក្យណាទៀតបាទអយបងប្អូនចេះហើយណាប្រេងបាទ probably ប្រហែលជាណាបាទ probably បាទពាក្យណាទៀតបាទដូចជាអត់មានពាក្យនេះបាទពាក្យ suggestion បាទ suggestion ប្រែថាការផ្ដល់យោបល់ការឲ្យយោបល់ណាឬក៏គំនិតណាការឲ្យគំនិតបាទនេះគឺពាក្យ pocket calculator មានន័យថាម៉ាស៊ីនគិតលេខដាក់តាមហូប៉ៅបាទឬក៏យើងថា casio យើងចូលចិត្តហៅថា casio បាទគឺពាក្យវា calculator នេះគឺម៉ាស៊ីនគិតលេខបាទពាក្យណាទៀតបាទ wonderful បាទ wonderful នេះគឺអស្ចារ្យបាទ wonderful idea បាទអត់មានពាក្យពិបាកទេបាទពាក្យ doubt បាទអត់មានអានដាប់ឬក៏អីទេអានថា doubt បាទពាក្យ doubt នេះក្នុងន័យចំវាយើងប្រែថាសង្ស័យមន្ទិលសង្ស័យប៉ុន្តែក្នុងន័យនេះដូចថា I doubt it នេះដល់ពេលយើងអត់ប្រែថាសង្ស័យទេប្រែថាប្រកបណាស់ច្បាស់ណាស់ណាបាទពាក្យណាទៀតបាទពាក្យបាទ pick up គឺយើងចេះហើយអត់មានពាក្យពិបាកទៀតទេបាទអស់ហើយបាទអញ្ចឹងយើងអានតែម្ដងទៅបាទពាក្យពិបាកយើងមានតែប៉ុណ្្នឹងឯងបាទអញ្ចឹងយើងតពីមេរៀន lesson 1ណាគឺយើងចូលដល់ lesson 2ហើយអញ្ចឹងចូលអាណាហើយនឹងអ្នកស្រី Faris នេះគាត់ជជែកគ្នាពីរឿងរៀបចំអីវ៉ាន់ហ្នឹងទៅស្រុកកំណើតគាត់បាទទៅប្រទេសគាត់ហ្នឹងបាទអញ្ចឹងយើងត clear មកចូលអាណាគាត់ថា anyway you were about to mention the gifts you had to buy yes what do you think I ought to get for your father He has just about everything, doesn't he? That's the trouble. Hi, Mama. Hi, Jonah. I'm glad you're home early. Do you know how to fix the lock on that suitcase? It's stuck. It probably needs a little oil. Paulo, I don't know what to get for your father. Do you have any suggestion? Why don't you get him a pocket calculator? That's a wonderful idea. I hope he doesn't already have one. I doubt it. Dear, the lock's okay now. Good, thank you, dear. Where should I look for a calculator? I know a place where I can get one on sale. I'll pick up one for you tomorrow. Thank you, dear. You know, when I get home, I'm going to wish I were back here. I wish there was some way for all of us to be in the same city or at least the same country. បាទចឹងបងប្អូនអានតន់ទេបាទពាក្យអត់មានពិបាកទេបាទពាក្យយើង
ពិបាកមានតែប្រហែលពាក្យនឹងឯងណាបាទអញ្ចឹងទេបងប្អូនត្រៀមប្រែតែម្ដងបាទបាទអញ្ចឹងក្នុងការប្រែយើងជួនកាលយើងអាចយកសេចក្តីដែលវាយើងបើយើងប្រែចំពាក្យវាទាំងអស់តែម្ដងហ្នឹងគឺវាពិបាកនឹងយល់ពិបាកស្ដាប់បាទដូចពាក្យ anyway បើយើងមក clear នេះបើសិនយើងប្រែតាមពាក្យវាទាំងអស់ហ្នឹងគឺយើងពិបាកស្ដាប់ណាស់ណាអញ្ចឹងដូចថា anyway យ៉ាងណាក៏ដោយអ្នកកំពុងតែនិយាយអំពីកាដូដែលអ្នកត្រូវទៅទិញបាទអញ្ចឹងយើងពិបាកស្ដាប់អញ្ចឹងយើងតពីជួនណាគាត់និយាយមួយម៉ាក់គាត់មកយើងត clear នឹងថា anyway you were about to mention the gifts you had to buy អញ្ចឹងបើយើងប្រែឲ្យស្រួលស្ដាប់យើងថាក្រែងម៉ាក់ចង់និយាយពីកាដូដែលម៉ាក់ចង់ទិញអីនេះបាទ clear នេះបាទយើងប្រែអញ្ចឹងទៅវាសមនឹងអាសេចក្តីដែលគាត់បើស្អីយើងប្រែទៅតាមពាក្យវាមួយហ្នឹងគឺយើងស្ដាប់អត់យល់ពិបាកយល់បាទអញ្ចឹងក្រែងម៉ាក់ចង់និយាយពីកាដូដែលម៉ាក់ចង់ទិញអី Yes what do you think I ought to get for your father មែនហើយកូនតើកូនយល់ថាម៉ាក់គួរទៅទិញអីឲ្យប៉ាឯង He has just about everything doesn't he គាត់មានអីគាត់ចង់និយាយថាគាត់មានអ្វីគ្រប់យ៉ាងមិនចឹងឯងចង់និយាយថាស្អីក៏គាត់មានដែរចង់និយាយចឹងណាបាទស្អីក៏គាត់មានដែរមិនចឹងហី That's the trouble ហើយអ្នកស្រី Faris គាត់ចឹងពិតជាពិបាកមែនពិតជាពិបាករើសដូចថាចង់ទិញស្អីមិនត្រូវចិត្តខ្លាចប្តីមានហើយចឹងណាបាទអញ្ចឹងគាត់ទៅជែកមួយកូនអញ្ចឹងថា That's the trouble ពិតជាពិបាកមែនបើដល់ Palo ជួអាណានឹងអ្នកស្រី Faris ក៏កំពុងតែជែកគ្នាក៏ Palo ក៏ចូលមកដល់ Hi mama Hi ជួណាសួស្តីម៉ាក់សួស្តីជួណា I'm glad you're home early ថាម៉ាក់រីករាយណាស់ដែលកូនមកផ្ទះលឿនឬក៏ឆាប់មកផ្ទះណាម៉ាក់សប្បាយចិត្តណាស់ដែលកូនឆាប់មកផ្ទះ Do you know how to fix the lock on that suitcase it's stuck តើកូនចេះជួសជុលកូនសោវ៉ាលីនឹងទេវាជាប់ហើយវាគាំងហើយ It probably needs a little oil ក្នុងន័យទៅនេះបើសិនយើងប្រែថាវាប្រហែលជាត្រូវការប្រេងបន្តិចបន្តួចយើងពិបាកស្ដាប់បន្តិចតែបើយើងនិយាយថាដាក់ប្រេងទៅបន្តិចទៅបានណាអញ្ចឹងន័យវានៅតែដដែលណាបាទគាត់តែយើងប្រែឲ្យវាស៊ីសេចក្តីថាវាប្រហែលជាត្រូវការប្រេងបន្តិចអញ្ចឹងយើងប្រែអញ្ចឹងវាពិបាកស្ដាប់អញ្ចឹងយើងប្រែថាដាក់ប្រេងទៅបន្តិចទៅបានបាទអញ្ចឹងណាបាទ Paulo I don't know what to get for your father do you have any suggestion តា Paulo ម៉ាក់មិនដឹងថាទិញអីឲ្យប៉ាឯងទេតើកូនមានយោបល់អីទេឃើញទេ Do you have any suggestion តើកូនមានយោបល់អីទេមានគំនិតអីទេ Why don't you get him a pocket calculator ចាំម៉ាក់មិនទិញកាសូគិតលេខឬក៏ម៉ាស៊ីនគិតលេខដាក់តាមហោប៉ៅឲ្យគាត់ទៅ That's a wonderful idea I hope he doesn't already have one តើពិតជាគំនិតល្អមែនកូនម៉ាក់សង្ឃឹមថាគាត់អត់ទាន់មានអាមួយនឹងទេចង់និយាយថាអត់ទាន់មានអាកាសូនឹងទេណាម៉ាស៊ីនគិតលេខនឹងទេ I doubt it dear the lock's okay now តាប្រកាសហើយប៉ាប្រកាសហើយម៉ាក់អញ្ចឹងណានេះម៉ាក់កូនសនឹងធ្វើរួចហើយឥឡូវណា Good thank you dear តាល្អណាស់អរគុណច្រើនកូនណា Where should I look for a calculator តើម៉ាក់រកទិញកាសូនោះនៅណាឬម៉ាស៊ីនគិតលេខនោះនៅណាទៅ I know a place where I can get one on sale I'll pick one up for you tomorrow ថាខ្ញុំស្គាល់កន្លែងទិញមួយណា I know a place where I can get one មានន័យថាខ្ញុំស្គាល់កន្លែងទិញណាខ្ញុំស្គាល់កន្លែងទិញមួយចាំខ្ញុំរើសវាឲ្យម៉ាក់មួយណាទិញឲ្យម៉ាក់មួយថ្ងៃស្អែក Thank you dear you know when I get home I'm going to visit a world back here I wish there was some way for all of us to be in the same city or at least the same country បាទកន្លែងទៅនេះយើងរឿងពិបាកប្រែបន្តិចណាតែខ្ញុំនឹងបញ្យល់ឲ្យបងប្អូនយល់បើប្រែតាមពាក្យវាទាំងអស់ហ្នឹងវាពិបាកស្ដាប់បន្តិចដល់ដែរអរគុណហើយកូនដឹងទេកូនដឹងទេថាពេលដែលម៉ាក់ទៅដល់ផ្ទះម៉ាក់សង្ឃឹមថាម៉ាក់នឹងបានត្រឡប់មកទីនេះវិញបាទអញ្ចឹងម៉ាក់
ម៉ាក់សង្ឃឹមថានឹងមានផ្លូវណាសម្រាប់ពួកយើងទាំងអស់គ្នាដើម្បីរស់នៅក្នុងទីក្រុងដូចគ្នាយ៉ាងហោចណាស់ក៏ប្រទេសដូចគ្នាដែរបាទកន្លែងហ្នឹងបងប្អូនយល់ទេបាទកន្លែងហ្នឹងគឺអ្នកស្រីហ្នឹងគាត់ចង់និយាយថាពេលដែលគាត់ត្រឡប់ទៅស្រុកកំណើតគាត់វិញណាគាត់សង្ឃឹមថាឲ្យបានរស់នៅដូចអាទីក្រុងឬក៏ប្រទេសដែលគាត់ធ្លាប់រស់នៅឥឡូវនេះបច្ចុប្បន្ននេះអញ្ចឹងណាបាទនេះជាគំនិតរបស់គាត់ថាពេលទៅដល់ផ្ទះចង់ឲ្យតែបានត្រឡប់មកទីនេះវិញទីនេះគឺទីលំនៅបច្ចុប្បន្នគាត់នៅណាបាទហើយម៉ាក់សង្ឃឹមថានឹងមានផ្លូវណាសម្រាប់ពួកយើងទាំងអស់គ្នាដើម្បីរស់នៅក្នុងប្រទេសក្នុងទីក្រុងតែមួយឬក៏យ៉ាងហោចណាស់ក៏ប្រទេសតែមួយដែរបាទអញ្ចឹងណាបាទក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបាទបងប្អូនឆ្ងល់ឬក៏មានឆ្ងល់កន្លែងណាបងប្អូនអាច comment ខាងក្រោមវីដេអូនឹងបានណាបងប្អូនបាទអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទអរគុណម្ដងទៀតបាទសម្រាប់បងប្អូនដែលតែងតែគាំទ្របាទបងប្អូនដែលមិនទាន់បាន subscribe សូមជួយចុច subscribe ហើយដាក់រូបកណ្ដឹងផងបាទដើម្បីទទួលបានវីដេអូថ្មីៗបាទសម្រាប់បងប្អូនដែលបាន subscribe ហើយបាទសូមជួយបន្តការគាំទ្របាទអរគុណបាទសម្រាប់ពេលនេះខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ